បាទគោរពអនុញ្ញាតជំរាបសួរពុកម៉ែបងប្អូនលោកអ៊ំលោកពូបាទជាទីគោរពរាប់អានបាទតាមបណ្ដាខេត្តបាទទូទាំង25ខេត្តក្រុងតែម្ដងបាទថ្ងៃនេះបាទខ្ញុំបាទសុកហេងបាទនាំយកឡានជាមួយនឹង Toyota Prius ពុកម៉ែបងប្អូនណាបាទស្រីឆ្នាំផលិតឆ្នាំ2004បាទជាមួយនឹងប្រភេទឡាន Full ពេញបាទឡាននេះទៅតែនឹងកាត់ពីម្ចាស់ដើមផ្ទាល់តែម្ដងបាទបងប្អូនណាបាទថ្មីមែនតើបងប្អូនបាទលេងឲ្យមកស្អាតគ្រឿងក្នុងគ្រឿងក្រៅបាទជាមួយនឹងប្រភេទផ្លាកលេខបាទភ្នំពេញ 2BS 9731ប្រហែលប៉ុណ្ណាបាទប្រភេទឡានពណ៌ខ្មៅបាទលេងជាគៀងគុជហើយស្អាតបាទរីរាល់ជាស្រេចហើយឡាននេះគឺធ្វើការដាក់លក់ក្នុងតម្លៃត្រឹមតែ9500ដុល្លារទេបាទប្រហែលប៉ុណ្ណាបាទតម្លៃ9500ដុល្លារជាមួយនឹងការលក់បង់រំលោះបាន25ខេត្តក្រុងជាមួយនឹងឡានមានឯកសារគ្រប់ប្រហែលប៉ុណ្ណាបាទឡាននេះបើសិនជាប្រហែលបងប្អូនចង់ទិញជាលុយសុទ្ធក៏បានប្រហែលប៉ុណ្ណាបាទរស់រាន់ឡើងបាទជាមួយនឹង Toyota Prius បាទស៊េរីឆ្នាំផលិតឆ្នាំ2004បាទប្រភេទឡានស្អាតបាទឡានអត់មានបុកប៉ះអត់មានពុកឆ្លេះទេបាទទឹកថ្នាំនៅស៊ីនចង់មកជុំបងប្អូនបងបាទឡានទៅតែនឹងកាត់ពីម្ចាស់ផ្ទាល់បងប្អូនណាបាទឡានម្ចាស់ដើមផ្ទាល់តែម្ដងបាទហើយគ្រឿងក្នុងលេងហើយស្អាតបាទយើងមើលទៅជាមួយនឹងចង្កៀងគុជបាទក៏លេងហើយបាទរីរាល់ជាស្អាតដែរបាទជាមួយនឹងចង្កៀងគុជបងប្អូនណាបាទចង្កៀងគុជបាទយ៉ាន់នៅស៊ីនសបកនៅថ្មីបងប្អូនណាបាទយ៉ាន់ស៊ីនសបកនៅថ្មីបាទហើយជាមួយនឹងលេខកូដកញ្ចក់នៅមកជុំបងប្អូនបាទកូដកញ្ចក់បាទកូតកញ្ចក់នៅមកជុំតែម្ដងណាបងប្អូនអត់តាន់មានខូចខាតទេហើយយើងមើលគ្រឿងក្នុងក៏លេងហើយស្អាតបាទប្រភេទគ្រឿងក្នុងបាទពណ៌មកខុតបងប្អូនបាទស្អាតមែនតើបងប្អូនគ្រឿងក្នុងពណ៌មកខុតហើយសាច់ដៃក្លុកកលៀតនឹងគឺនៅខ្ចីញញតែម្ដងបងប្អូនណាបាទជាមួយនឹងក្លុកកលៀតសាច់ដៃគឺនៅខ្ចីបាទគ្រឿងក្នុងគ្រឿងក្រៅបាទគឺនៅមកស្អាតបាទគ្រឿងជាប់នៅមកស្អាតបងប្អូនបាទគ្រឿងក្នុងបាទហើយប្រភេទពញេបាទ speaker នឹង JBL បងប្អូនណាបាទប្រភេទពញេ JBL បាទយូរប្រភេទឡានពូលបងប្អូនបាទគ្រឿងក្នុងសាច់ជាប់សាច់តាប់លោហ្នឹងគឺនៅមកស្អាតនៅមកខ្ចីបាទកង់តាក់ចុចបាទព្រមសិនជាអីហ្នឹងគឺអត់ទាន់មានខូចខាតទេបាទក្លុកកលៀតសាច់ដែកហ្នឹងក៏នៅមកស្អាតដែរបាទក្លុកកលៀតសាច់ដែកហ្នឹងគឺនៅមកស្អាតណាស់ហើយជាមួយនឹងចង្កូតក៏លេងហើយជាមួយនឹងសរុបចង្កូតវលីមចង្កូតបាទជាមួយនឹងការបិទកាបោនបាទលេងហើយយ៉ាងស្អាតស្អាតបាទជាមួយនឹងការបិទកាបោនហើយយើងមើលគ្រឿងក្នុងបាទគ្រឿងក្នុងមកខុតគឺនៅស្អាតនៅមកខ្ចីតែម្ដងបងប្អូនណាបាទគ្រឿងក្នុងបាទកៅអីសរុបពុកក៏នៅស្អាតដែរបាទជាមួយនឹងកៅអីសរុបពុកអត់ទាន់មានទូមានលហើយទេបងប្អូនបាទហើយតម្លៃធូរថ្លៃពិសេសមែនតើបងប្អូនបាទតម្លៃត្រឹមតែ9500ដុល្លារបងប្អូនបាទតម្លៃអាចចរចាបានតែម្ដងបាទបងប្អូនហើយជាមួយនឹងការបង់រំលោះក៏បានមកសិនជាពុកម៉ែបងប្អូនបាទចង់ដឹងចង់បានជាមួយនឹងព័ត៌មានលម្អិតណាពុកម៉ែបងប្អូនអាចអញ្ជើញបាទខលសាក់សួរមកលេខទូរស័ព្ទខ្ញុំបាទបាទសុខហេងនឹងឡាននៅខាងក្រុមនៃចំណងជើងនឹងតែម្ដងបាទហើយជាមួយនឹងឡានមួយគ្រឿងនេះថ្មីហើយប្រភេទឡានបាទម៉ាស៊ីនស្ងាត់ប្រអប់លេខរត់ស្រួលហើយមួយនឹងប្រភេទឡានដែលស៊ីសាំងតិចបាទគឺ Toyota Prius បងប្អូនហើយតម្លៃធូរមែនតើបាទ9500ប្រភេទឡានពណ៌ខ្មៅហើយជាមួយនឹងការលក់បង់រំលោះបានទៀតបងប្អូនណាបាទឥឡូវខ្ញុំមកបង្ហាញខាងក្រោយវិញបាទខាងក្រោយក៏ដូចគ្នាបាទជាមួយនឹងសាច់ជាប់ជាងគឺมันមានស្លេកស្លោបាក់បែកខូចខាតទេបាទទាំងគ្រឿងជាប់សាច់ជាងបាទក្លុកកលៀសាច់ដែកនៅមកខ្ចីបងប្អូនណាបាទក្លុកកលៀសាច់ដែកនៅមកស្អាតនៅមកខ្ចីបាទហើយបើយើងមើលទៅខាងក្នុងវិញជាមួយនឹងកៅអីសរពុកបាទក៏នៅមកស្អាតដូចគ្នាបាទប្រភេទសរពុកមកក្រោយស្អាតបាទលេខកោតួវិញគឺនៅមកជុំតែម្ដងបាទជាមួយនឹងកោតួនៅមកជុំបងប្អូនណាបាទហើយជាមួយនឹងក្លុកកលៀសាច់ដែកបាទកៅអីសរពុកក៏នៅមកស្អាតណាបាទយើងមើលទៅសរពុកក៏នៅមកស្អាតតែ
ំឡងបាទអត់តន់មានខូចខាតដូចលុញណាទេបាទទាំងសាច់ជាប់អញ្ចឹងបាទក្លុកក្លៀបនឹងគឺនៅមកខ្ចីដូចគ្នាបងប្អូនបាទសាច់ជាងបាទហើយជាមួយនឹងការលេងកំរាល VIP ហើយក៏ស្អាតដែរបាទបងប្អូនណាបាទជាមួយនឹងការលេងកំរាល VIP ហើយហើយក្លុកក្លៀបសាច់ដែកភ្លីនៅសិនទាំងអស់បាទបងប្អូនអត់តន់មានប៉ះពាល់ខូចខាតចំណុចណាទេបាទបាទយើងមើលទៅក្នុងវិញបាទយើងមើលមកក្នុងវិញបងប្អូនមកជាមួយនឹងសាច់ជាប់ជាងប្រភេទឡានស្អាតបងប្អូនម្ចាស់មុនគាត់ប្រើតិចមែនតើហើយជាមួយនឹងបាសមញេ JBL បាទឮសំឡេងពីរោះល្អមែនតើបាទជាមួយនឹងការបំពងសំឡេងហើយជាមួយនឹងសាច់តាប់ឡូអត់មានស្លេកស្លក់ទេបាទគ្រឿងជាប់នេះម៉ាស៊ីនកំពុងតែឆេះបងប្អូនណាអត់មានឮសំឡេងទេស្ងាត់ឈឹងតែម្ដងណាបាទហើយជាមួយនឹងចកោតបាទតបតែជាមួយនឹងស្រោមចកោតហើយបាទហើយមួយមុខមញេមុខម៉ាស៊ីនត្រជាក់ណាគាត់ថាស្អាតមែនតើបាទមុខញ៉ៃមុខសិនជាក់នៅស្អាតមែនតើនៅគឺក្នុងសាច់តាប់ឡូហើយតបូលអីនេះគឺនៅស្អាតបងប្អូនណាតបូលអត់ទាន់មានស្លេកឆ្លក់បាទបាក់បែកខូចខាតអីលុញណាទេបាទជាមួយនឹងតបូលនេះគឺនៅមកស្អាតតែម្ដងបាទគឺក្នុងគ្រឿងកែនៅមកខ្ចីបាទពុកម៉ែបងប្អូននៅឃើញតាមការបង្ហាញនេះបើសិនជាស្រឡាញ់ពេញចិត្តមកមើលបានណាបាទអាចមកមើលបានណាបាទនេះជាមួយនឹងកាយទឹកថ្នាំស៊ីននៅទាំងអស់បាទជាមួយនឹងកាយទឹកថ្នាំស៊ីនបាទយ៉ាងគឺប្រភេទយ៉ាងស៊ីនសបកនៅថ្មីបងប្អូនណាបាទនេះសបកនៅថ្មីហើយទឹកថ្នាំក៏នៅស្អាតដែរបាទសាច់ដែកអត់ទាន់មានខូចខាតទេបាទសាច់ដែកក្លុកក្លៀតគឺនៅមកខ្ចីណាបាទជាមួយនឹងភ្លីស៊ីនកាយស៊ីននៅទាំងអស់បាទភ្លីស៊ីនកាយស៊ីននៅទាំងអស់តែម្ដងបាទបាទឥឡូវខ្ញុំមកបង្ហាញជាមួយនឹងផ្នែកខាងក្រោយបន្ថែមទៀតបាទហើយអ្វីដែលពិសេសបងប្អូនណាផ្លាកលេខជាន់បាទវែងទាំងមុខទាំងក្រោយបាទប្រភេទផ្លាកលេខកំងហើយស្អាតណាបាទភ្នំពេញ 2BS7731 បាទជាន់ជួរកោតថ្មីបាទជាមួយនឹង logo Toyota បាទព្រោះ hybrid នេះគឺនៅទាំងអស់តែម្ដងបាទបាទឥឡូវខ្ញុំមកបង្ហាញខាងក្រោយបន្ថែមទៀតបាទបាទពុកម៉ែបងប្អូនឥឡូវខ្ញុំមកបង្ហាញជាមួយនឹងបាទផ្នែកគូតក្រោយណាបាទគូតក្រោយយើងបើកតបោឡើងលើបាទឆ្លាស់តលីមែនតើពុកម៉ែបងប្អូនបាទបាទយើងបើកទៅតាមបណ្ដាខេត្តបើយើងអាចបាទបើកតបោឡើងចេះយើងអាចអង្គុយលេងបានណាគឺត្រជាក់បងគឺដូចតបោបាំងម្លប់ចឹងគេហៅត្រជាក់ហើយទីមួយយើងមើលជាមួយនឹងភ្លីសាច់ដែកណាអត់ទាន់មានប៉ះពាល់បាទខូចក្លុកក្លៀតសាច់ដែកទេបាទក្លុកក្លៀតគឺនៅស្អាតតែម្ដងបាទអត់ទាន់មានខូចខាតទេណាបាទក្លុកក្លៀតបាទខាងនេះក៏ដូចគ្នាបាទជាមួយនឹងភ្លីបាទក្លុកក្លៀតនឹងតន់ខូចខាតទេនៅមកស្អាតតែម្ដងបងប្អូនបាទនៅមកស្អាតហើយឆ្លាស់ទលាយណាជាមួយនឹងបាទខាងក្រោមបងប្អូនណាបាទជាមួយនឹងតូយតាប្រុសបាទខាងក្រោមនឹងគឺទលាយមែនតើហើយយើងដាក់របស់របរបានច្រើនហើយនេះក្លុកក្លៀតបាទកង់សកួរសោដុយនឹងគឺនៅមកកាផ្លេណាបាទនេះខាងក្រោមហើយយើងនៅខាងក្រោមទៀតណាបាទអីនៅស្អាតបាទបាទអីនៅស្អាតកង់សកួរសោដុយនឹងនៅមកកាផ្លេនិយាយទៅឡាននេះទៅតែកាត់មកដល់អត់ទាន់បានស្អាតទេគឺយកមកថតសិនបើដូចថាឡានស្អាតអញ្ចឹងពុកម៉ែបងប្អូនគាត់ចង់បានជាមួយនឹងឡានតម្លៃធូរធូរឥឡូវខ្ញុំយកមកថតឲ្យពុកម៉ែបងប្អូនមើលសិនបាទជាមួយនឹង Toyota ព្រោះដូចស៊េរីឆ្នាំផលិត2004ប្រភេទឡាន Full បាទប្រភេទឡាន Full ហើយមញ៉េ JBL បាទធ្វើការដាក់លក់ក្នុងតម្លៃត្រឹមតែ9500ដុល្លារទេពុកម៉ែបងប្អូនមកតម្លៃធូរពិសេសមែនតើពុកម៉ែបងប្អូនបាទមិនដែលមានពីមុនមកទេតម្លៃហ្នឹងគឺអត់ដែលមានពីមុនមកទេហើយជាមួយនឹងការបង់រំលោះបាន25ខេតក្រុងថែមទៀតបាទហើយយើងមើលទៅខាងក្នុងជាមួយនឹងកៅអីសំពូកបាទឆ្លាស់ទលាយបងប្អូនណាបាទជាមួយនឹងកៅអីសំពូកបាទប្រភេទសំពូកស្អាតអត់មានស្លេកឆ្លក់បាក់បែកខូចខាតទេណាបាទប្រភេទសំពូកស្អាតបាទឥឡូវយើងមកមើលផ្នែកចំហៀងវិញបាទនេះយើងមើលជាមួយនឹងផ្នែកចំហៀងផ្នែកនេះទឹកថ្នាំបាទគឺនៅស្អាតដូចគ្នាបាទ
ជាមួយនឹងឡានមួយគ្រឿងនេះពុកម៉ែបងប្អូនបាទស៊ីសាំងតិចបាទសន្សំសន្ធ័យបានច្រើនហើយពុកម៉ែបងប្អូនអាចទិញជាលុយសុទ្ធក៏បានបងរំលោះក៏បានណាបាទយ៉ាន់នៅសនំយ៉ាន់ស៊ីនបាទអត់ទាន់មានដូរយ៉ាន់លេងយ៉ាន់ទេបាទនៅសនំយ៉ាន់ស៊ីនណាបាទជាមួយនឹងភ្លីកាយបាទនៅស៊ីនរបស់បាទភ្លីកាយអត់ទាន់មានប៉ះពាល់ខូចខាតទេយើមើលក្លុកកលីសាច់ដែកណាបាទនៅមកខ្ចីបាទក្លុកកលីសាច់ដែកនៅមកខ្ចីតែម្ដងបាទបាទយើងមកមើលខាងក្នុងខាងក្រោយវិញបាទខាងក្រោយក៏ដូចគ្នាបាទជាមួយនឹងសាច់ជាន់ជាងគឺអត់មានខូចខាតឆ្លេកឆ្លោតទេបាទសាច់ជាន់ជាងនៅគ្រឿងក្នុងនៅមកស្អាតបាទសាច់ដែកក៏នៅមកខ្ចីដូចគ្នាបាទសាច់ដែកនៅមកខ្ចីដូចគ្នាណាអត់មានខូចខាតទេបាទហើយយើងមើលទៅខាងក្នុងក៏ដូចគ្នាបាទជាមួយនឹងកៅអីសំពូកបាទតលាយបងប្អូនណាបាទប្រភេទសំពូកតលាយបាទហើយតម្លៃហ្នឹងក៏ធូរថ្លៃពិសេសទៅទៀតណាត្រឹមតែបាទ9,500ដុល្លារបងប្អូនបាទមិនងាយរកបានទេបងប្អូនបាទតម្លៃហ្នឹងពិសេសមែនទែនបងប្អូនណាបាទបាទហើយជាមួយនឹងការលេងកម្រាលជើង VIP ហើយស្អាតបាទជាមួយនឹងកម្រាលជើង VIP បាទទាំងមុខទាំងក្រោយលេងហើយមកស្អាតតែម្ដងបាទហើយជាមួយនឹងកងតាក់ចុចកញ្ចក់នេះគឺយើងលេងជាមួយនឹងកាបោនការបិទជាមួយនឹងកាបោនហើយបាទក៏រីរត់ជាសាច់ផងដែរបាទឥឡូវខ្ញុំមកបង្ហាញខាងមុខវិញបាទខាងមុខក៏ដូចគ្នាណាបាទប្រភេទខាងមុខសាច់ជាន់ជាងស្អាតបាទប្រភេទស្បែកកោយដៃនេះហើយជាមួយនឹងប្រអប់កងតាក់នេះគឺយើងលេងជាមួយនឹងកាបោនហើយបាទតែជាមួយនឹងក្លុកកលៀតភ្លីសាច់ដែកបាទក៏នៅមកស្អាតនៅមកខ្ចីដូចគ្នាណាបងប្អូនបាទក្លុកកលៀតភ្លីសាច់ដែកនៅមកខ្ចីហើយយើងមើលខាងក្នុងវិញក៏អីសំពូកក៏នៅស្អាតអត់ទាន់មានខូចខាតអត់ទាន់មានស្លេកស្លក់ទេបាទគ្រឿងក្នុងនេះនៅមកខ្ចីបាទសម្រាប់ឡានមួយគ្រឿងនេះដូចខ្ញុំបានបង្ហាញជូនពុកម៉ែបងប្អូនចឹងបាទតម្លៃត្រឹមតែ9,500ដុល្លារទេបាទប្រភេទឡានបាទ full ពេញបាទបាសមញ៉េ JBL បាទតែម៉ាស៊ីនស្ងាត់រត់ស្រួលអាគុយហាយប្រតិដំណើរការល្អពុកម៉ែបងប្អូនណាបាទអាគុយហាយប្រតិដំណើរការល្អបាទហើយយើងមកមើលឯកសារជាមួយនឹងការបង់ពន្ធផ្លូវ2022ជាមួយនឹងជា2024បាទមញ៉ែតពន្ធនាំចូលហើយជាមួយនឹងសាច់ដែកណាមកនៅមកស្អាតបាទសាច់ដែកនៅមកស្អាតបាទអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនអ៊ំពូមីងបងបងដែលជាប្រិមិត្តអ្នកតាមដានការផ្សព្វផ្សាយបាទវីដេអូឡានល្អៗតម្លៃធូរធូរបាទកុំភ្លេចបាទជាមួយនឹងទីតាំងឃ្លាំងសុកហេងឡានល្អៗតម្លៃធូរធូរបាទជាមួយនឹងសេវាបងរំលោះបាទ25ខាត់ក្រុងបាទសម្រាប់ពុកម៉ែបងប្អូនអ៊ំពូមីងបងបងដែលជាអតិថិជនបាទចង់បានឆ្លាញ់ពេញចិត្តបាទចាប់អារម្មណ៍អាចមកមើលបានឬក៏អាចខលសាកសួរបានតាមលេខទូរស័ព្ទខ្ញុំបាទនៅខាងក្រោមនៃចំណងជើងឬក៏ពុកម៉ែបងប្អូនបាទចំណាយពេលអាចអញ្ជើញមកមើលសាកនឹងតែបាទជាមួយនឹងឡានដែលផ្ទាល់តែម្ដងបាទហើយជាក់ស្ដែងដូចពុកម៉ែបងប្អូនអ៊ំពូមីងបានឃើញហើយបាទជាមួយនឹងឡានមួយគ្រឿងនេះខ្ចីមែនទែនណាបាទជាមួយនឹងឡានដែលមានផ្លាកលេខបាទភ្នំពេញ 2BS បាទ7731ប្រភេទផ្លាកលេខវែងបាទទាំងមុខទាំងក្រោយមកស្អាតតែម្ដងបាទហើយអញ្ចឹងបាទពុកម៉ែបងប្អូនមានចំណាប់អារម្មណ៍អាចខលសាកសួរផ្ទាល់ណាបាទដែលមានលេខទូរស័ព្ទខ្ញុំបាទហ្នឹងនៅមកខាងក្រោមនៃចំណងជើងហើយឡានគឺធ្វើការលក់បង់រំលោះបាន25ខាត់ក្រុងបាទគ្រាន់តែពុកម៉ែបងប្អូនបាទចូលរួមត្រឹមតែ 15% នៃតម្លៃឡានបាទពុកម៉ែបងប្អូនអាចបង់រំលោះបានតែម្ដងឬក៏ទិញជាលុយសុទ្ធក៏បានបាទឡាននេះគឺធ្វើការដាក់លក់ក្នុងតម្លៃត្រឹមតែ $9,500 ទេពុកម៉ែបងប្អូនណាបាទសូមអរគុណ